បាទប្រិយមិត្តជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើយើងឃើញជាក់ស្ដែងហើយគឺបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទបងប្អូនប្រជាពលរដ្ឋបានឈរមើលច្រើនមែនទែនបាទនៅទីតាំងកន្លែងកើតហេតុបាទគោរពជំរាបសួរប្រិយមិត្តទស្សនិកជនដែលនិយមតាមដានការផ្សាយអង្គភាព Page សារព័ត៌មាន PK Hot News នៅវេលាស្មើនេះដែរម៉ោង10:15នាទីយប់ត្រូវនៅថ្ងៃទី4ខែធ្នូឆ្នាំ2025តែខ្ញុំបាទមានវត្តមាននៅបណ្ដោយផ្លូវ223ហើយនិងផ្លូវ226ស្ថិតនៅក្នុងសង្កាត់សាដាមកោខណ្ឌទូកោរាជធានីភ្នំពេញដែលមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយរវាងម៉ូតូជាមួយរថយន្តការ៉េបាទបណ្ដាលឲ្យម្ចាស់ម៉ូតូខាងលើគូរងរបួសធ្ងន់បាទបែកក្បាលនិងស្លាប់ដុបដឹងនៅនឹងដាផ្លូវតែម្ដងបាទប្រិយមិត្តបាទហើយហេតុការណ៍នេះគឺក៏មានការចាប់អាខ្លាំងមែនទែនរបស់ពលប្រជាពលរដ្ឋហើយកំពុងតែឈរមើលមកច្រើនមែនទែនព្រមទាំងសមត្ថកិច្ចមូលដ្ឋានក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុផងដែរហើយជនរងគ្រោះឥឡូវគឺកំពុងតែបាទដេកនៅនឹងកណ្ដាលផ្លូវបាទហើយក៏ត្រូវបានបងប្អូនជាពលរដ្ឋកំពុងតែជាយាមតាក់ទងទៅខាងរថយន្តសង្គ្រោះដើម្បីមកដល់ទីតាំងបាទកើតហេតុខាងលើដើម្បីយកជនរងគ្រោះយកទៅព្យាបាលបាទដោយសារតែគាត់របួសធ្ងន់មែនទែនបាទហើយនេះជាម៉ូតូរបស់ជនរងគ្រោះខាងលើគឺជាម៉ូតូបរិមសង់បាទត្រក្រហមពីខូចខាតនៅផ្នែកខាងមុខបាទខាងក្រោយនិងខាងមុខបាទយើងមើលទៅទឹកបាទទីនៅចង្គៀងតុខាងក្រោយតែម្ដងបាទហើយផ្លាកលេខម៉ូតូក៏បានធ្លាក់មកនៅខាងក្រោមរថយន្តបាទការ៉េបាទហើយសូមបញ្ជាក់ផ្លាកលេខម៉ូតូរបស់ជនរងគ្រោះហើយជាម៉ូតូបរិមសង់ពណ៌ក្រហមដែលមានបំពាក់ផ្លាកលេខកំពង់ធំ 1K 67 73បាទកំពង់ធំ 1K 67 73បាទប្រិយមិត្តជួយ like ជួយ share ម្នាក់មួយម្នាក់ពីរដើម្បីចែករំលែកព័ត៌មាននេះដឹងដល់ក្រុមគ្រួសារសាច់ញាតិបាទរបស់ជនរងគ្រោះបានដឹងផងដែរតែជនរងគ្រោះជាម្ចាស់ម៉ូតូគឺបានរងរបួសបាទធ្ងន់ធ្ងរបាទគឺដេកនៅនឹងសាលាផ្លូវតែម្ដងកំពុងតែរងចាំបាទរថយន្តសង្គ្រោះមកយកគាត់ទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលហើយរថយន្តការ៉េបាទខាងលើដែលមានបំពាក់ផ្លាកលេខភ្នំពេញ 2BM 9104បាទភ្នំពេញ 2BM 91និង04បានប៉ះជាមួយម៉ូតូហើយក៏បានរែកកូនមកទៅប៉ះជាមួយរថយន្តព្រុសហើយចតនៅមុខផ្ទះបាទហើយបណ្ដាឲ្យខូចខាននៅផ្នែកខាងឆ្វេងបាទគឺឆ្កូតទឹកឆ្នាំបាទមួយជំនាញផ្នែកខាងឆ្វេងហើយនឹងបាក់កញ្ចក់មើលខាងក្រោយផងដែរបាទហើយយើងមើលបងប្អូនជាបរិបទកំពុងព្យាយាមទៅនៅខាងរថយន្តសង្គ្រោះបាទចិត្តរថយន្តសង្គ្រោះមកដល់ទីតាំងកើតហេតុដើម្បីយកជនរងគ្រោះយកទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលហើយសមត្ថកិច្ចមូលដ្ឋានគឺបានចូលមកដល់ទីតាំងកើតហេតុផងដែរបាទប្រិយមិត្តបាទបាទប្រិយមិត្តបើតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋបានផ្ដល់ព័ត៌មានមកខំបាទមកដល់មកកាន់អង្គភាពយើងខ្ញុំគឺមុនពេលកើតហេតុគឺម៉ូតូជនរងគ្រោះខាងលើគាត់ធ្វើដំណើរបាទពីទិសដៅបាទផ្លូវ226គឺពីលិចបាទពីកាន់មកលិចនេះរថយន្តធ្វើដំណើរពីផ្លូវ223ពីជើងមកត្បូងមកដល់ចំណុចផ្លូវបំបែកទី4ក៏បានប៉ះគ្នាបាទពេញកំហឹងបណ្ដាឲ្យម្ចាស់ម៉ូតូគឺរងរបួសធ្ងន់បែកក្បាលនិងស្លាប់លុបដឹងនៅកណ្ដាលផ្លូវតែម្ដងហើយរាម៉ូតូហ្នឹងគឺបានទៀតទៅជាប់ជាមួយរថយន្តការ៉េបាទអូបាទប្រិយមិត្តឥឡូវកងឡានគឺសមត្ថកិច្ចបាទបានធាត់នៅនឹងដែរបាទប្រិយមិត្តបាទដើម្បីយកគាត់ទៅប៉ុស្តិ៍និងធ្វើការសួរនាំបាទបាទប្រិយមិត្តឥឡូវឮសំឡេងបាទសារ៉ែនរថយន្តសង្គ្រោះមកដល់បាទប្រិយមិត្តបាទហើយបងប្អូនប្រជាពលរដ្ឋព្រមទាំងសមត្ថកិច្ចកំពុងសម្រួលចរាចរណ៍បានបែកផ្លូវហើយរថយន្តបាទសង្គ្រោះដើម្បីចូលមកយកជនរងគ្រោះខាងលើដើម្បីយកទៅព្យាបាលនៅមន្ទីរពេទ្យដែលសារតែយើងមើលចុះតែគឺជនរងគ្រោះខាងលើនេះគឺគាត់បាទរងរបួសធ្ងន់មែនតើបាទប្រិយមិត្តបាទគឺសម្រាប់គ្រប់ខំកាក់មុខទៅនៅកណ្ដាលផ្លូវតែម្ដងបាទប្រិយមិត្តបាទបាទប្រិយមិត្តជួយឡើងទៅចាំមួយនាទីផងបាទប្រិយមិត្តបាទដើម្បីចែកចម្លែកបាទព័ត៌មានបាទនៃជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើបាទហើយក៏បាទឡានរថយន្តការ៉េព្រមហើយនឹងម៉ូតូបាទម្ចាស់ម៉ូតូនោះគឺរងរបួសបាទនៅកាត់នៅនឹងផ្លូវតែម្ដងបាទឥឡូវរថយន្តបាទសង្គ្រោះរបស់មន្ទីរពេទ្យរដ្ឋបានមកដល់ទីតាំងកើតហេតុដល់ប្រិយមិត្តបងទៅអាចខាងបងទៅបាទឥឡូវមូលដ្ឋានបាទមូលដ្ឋានក៏បានមកដល់ទីតាំងកើតហេតុផងដែរបាទប្រិយមិត្តបាទបាទប្រិយមិត្តជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើយើងឃើញជាក់ស្ដែងហើយគឺបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទបងប្អូនប្រជាពលរដ្ឋ បានឈរមើលច្រើនមែនតើបាទនៅទីតាំងកន្លែងកើតហេតុបាទហើយម្ចាស់បាទហើយជាអ្នកបើកបររថយន្តការ៉េខាងលើក៏ត្រូវបានសមត្ថកិច្ចក៏បានឃាត់នៅនឹងផងដែរដើម្បីសួរនាំបាទហើយម្ចាស់ម៉ូតូវិញក៏រងរបួសធ្ងន់បាទឥឡូវរថយន្តសង្គ្រោះបាទរបស់មន្ទីរពេទ្យបាទរដ្ឋបានមកដល់ទីតាំងកើតហេតុកំពុងធ្វើការដឹកដៃដឹកជើងបាទដើម្បីយកជនរងគ្រោះខាងលើយកទៅព្យាបាលនៅមន្ទីរពេទ្យបាទ បាទប្រិយមិត្តអធិស្ឋានផងដែរយើងមិនអាចទៅថតបាទនៃរូបភាពបាទជនរងគ្រោះតាមទៅដោយសារតែគាត់បាទរងរបួសធ្ងន់ហើយពលានឈាមផងដែរហើយយើងមិនអាចថតចំទេដោយសារតែ Facebook គឺមានបំរាមបាទប្រិយមិត្តបាទហើយយើងឥឡូវនេះគឺគុំផ្ដិតយករូបភាពបាទម៉ូតូរបស់ជនរងគ្រោះខាងលើបាទគឺជាម៉ូតូតារិមសង់ពណ៌ក្រហមហើយមានបំពាក់ផ្លាកលេខកំពង់ធំ 1K 67 73បាទកំពង់ធំ 1K 67 73បាទប្រិយមិត្តហើយម៉ូតូជនរងគ្រោះខាងលើនេះគឺខូចខាតនៅផ្នែកខាងក្រោយបាទនៅបន្ទយខាងក្រោយនោះតិចតែម្ដងហើយយើងអត់ដឹងថាប្រហែលជាអាចនឹងប៉ះពីខាងក្រោយបាទទៅពីក្រោយយ៉ាងណាប្រិយមិត្តបាទហើយជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើយើងក៏មិនទាន់ដឹងថាខាងឡានឬខាងម៉ូតូភាគីខាងណាខុសខាងណាត្រូវឬមិនបាទយើងទុកឲ្យខាងសមាជិកចរាចរណ៍ជំនាញដើម្បីគាត់ធ្វើការវាស់វែងបាទធ្វើការតាមជំនាញរបស់គាត់បាទឥឡូវយើងមើលជាក់ស្ដែងគឺខាងមុខគឺមានបងប្អូនប្រជាពលរដ្ឋកំពុងតែឈរមើលច្រើនបាទរុំពាត់ចិត្តតែម្ដងដែលថាគេមកគ្រោះគឺក៏រងធ្ងន់ហើយរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យរដ្ឋបានមករកទីតាំងកន្លែងកើតហេតុបាទដើម្បីធ្វើការបាទដឹកជនរងគ្រោះខាងលើទៅជាបាននៅមន្ទីរពេទ្យបាទភ្លាមៗតែសារតែគាត់បាទរងធ្ងន់តែមកប្រិមត្តបាទបាទប្រិមត្តសូមបញ្ជាក់ទីតាំងគឺនៅផ្លូវ223កែងក្នុងផ្លូវ226ស្ថិតនៅក្នុងសង្កាត់បាសាដាំកោខណ្ឌទូកោរាជធានីភ្នំពេញតែម្ដងបាទប្រិមត្តហើយមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តការ៉េជាមួយម៉ូតូត្រីសង់បាទបណ្ដាម្ចាស់ម៉ូតូត្រីសង់ខាងលើនេះគឺរងរបួសធ្ងន់បាទប្រិមត្តបាទបាទប្រិមត្តឥឡូវគឺសមត្ថកិច្ចមូលដ្ឋានក៏បានរកទីតាំងកន្លែងកើតហេតុក៏បានបាទខាត់ម្ចាស់រថយន្តបាទខាងលើដើម្បីសួរនាំបាទប្រិមត្តបាទដោយសារតែយើងជុំវិញករណីខាងលើនេះគឺរថយន្តក្រេគឺប៉ះជាមួយម៉ូតូត្រីសង់បណ្ដាខាងម្ចាស់ម៉ូតូនេះគឺរងរបួសធ្ងន់ឥឡូវគឺបានរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យរដ្ឋបានមកដល់ទីតាំងកើតហេតុនិងយកគាត់ទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលភ្លាមៗបាទគឺគាត់រងរបួសត្រូវក្បាលតែម្ដងបាទប្រិមត្តបាទហើយបន្ទាប់ពីប៉ះគ្នាជាមួយម៉ូតូក៏បានរែកចង្កូមមកប៉ះជាមួយរថយន្តព្រុសខាងលើបន្តទៀតធ្វើរថយន្តព្រុសនេះគឺបានគៀបបាទខូចខាតនៅផ្នែកខាងឆ្វេងបាទហើយព្រមទាំងបាក់កញ្ចក់បាទមើលខាងក្រោយនៅតែខាងឆ្វេងតែម្ដងបាទប្រិមត្តបាទប្រិមត្តជួយឡានទេសែម្នាក់មួយម្នាក់ពីរដើម្បីចែករំលែកព័ត៌មាននេះបាទនៅជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍នៅទីតាំងផ្លូវ226កែងក្នុងផ្លូវ223ស្ថិតនៅក្នុងសង្កាត់សារដាំកោខណ្ឌទូកោរាជធានីភ្នំពេញតែម្ដងបាទប្រិមត្តរីឯជនរងគ្រោះបាទដែលជាម្ចាស់ម៉ូតូនេះគឺគាត់បានរងរបួសបែកក្បាលបាទគឺរងរបួសក្បាលបាទធ្ងន់បាទឥឡូវនេះគឺរថយន្តសង្គ្រោះរបស់រដ្ឋក៏បានមកដល់ទីតាំងកើតហេតុហើយកំពុងរុំក្បាលបាទរបួសរបស់គាត់បាទនៅចំនឹងចំណុចក្បាលហើយនឹងត្រៀមដឹកគាត់ទៅមន្ទីរពេទ្យបាទធ្វើការព្យាបាលភ្លាមៗតែម្ដងបាទប្រិមត្តហើយម៉ូតូរបស់គាត់ជាមួយជាក់ស្ដែងគឺបានខូចខាតផ្នែកកន្ទុយខាងក្រោយហើយនឹងគៀបជាប់នៅនឹងកង់ចំហៀងផ្នែកខាងក្រោយរថយន្តបាទការ៉េខាងលើតែម្ដងប្រិមត្តបាទបាទប្រិមត្តនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងខ្ញុំទទួលបាននៅទីតាំងកន្លែងកើតហេតុព័ត៌មានរបស់យ៉ាងណាវិញយើងខ្ញុំនឹងធ្វើការអាប់ដេតទៅលើគេហទំព័រ TK News បាទប្រិមត្តបាទហើយក៏សូមបញ្ជាក់បាទទីតាំងកើតហេតុគឺនៅផ្លូវ226កែងក្នុងផ្លូវ223ស្ថិតនៅក្នុងសង្កាត់ ផ្សារដើមគខណ្ឌទូកុករាជធានីភ្នំពេញតែម្ដងបាទប្រិមិត្តបាទហើយជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងក៏មិនទាន់ដឹងថាខាងឡានឬក៏ខាងម៉ូតូខាងណាខុសខាងណាត្រូវដែលសារបានប៉ះគ្នានៅចំនឹងផ្លូវបំបែកជា4តែម្ដងបាទហើយយើងទុកឲ្យខាងជំនាញចរាចរណ៍ដើម្បីគាត់ចុះមកធ្វើការវាស់វែងនិងធ្វើការតាមជំនាញរបស់គាត់តែម្ដងបាទប្រិមិត្តបាទនៅពេលនេះក៏ខ្ញុំសូមធ្វើការបញ្ចប់ការ live បាទតែម្ដងបាទប្រិមិត្តបាទសូមអរគុណនិងសូមជម្រាបលា។ បាទបាទ។